ការយាងការធ្វើដំណើររបស់ព្រះសម្មាសម្ពុទ្ធនឹងគឺជាការធ្វើដំណើរដ៏ល្អធ្វើដំណើរប្រយោជន៍ដល់ពួកយើងទាំងអស់គ្នាធ្វើដំណើរប្រយោជន៍ដល់សពសត្វទាំងអស់ចឹងបានយើងតែងតែពោលសរសើរថាព្រះអង្គព្រះនាមថាសុគតោព្រះអង្គព្រះនាមថាសុគតោហ្នឹងនៅពេលដែលអានឮពាក្យថាសុគតោហ្នឹងញាតិញោមត្រូវសម្លឹងគុណរបស់ព្រះអង្គតែថាការធ្វើដំណើរការប្រព្រឹត្តទៅរបស់ព្រះអង្គហ្នឹងគឺធ្វើដំណើរដល់ល្អធ្វើដំណើរដើម្បីប្រយោជន៍ដល់សពសត្វធ្វើដំណើរដើម្បីសេចក្តីសុខដល់សពសត្វសូមនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅក្នុងថ្ងៃនេះស្មារតីបន្តប្រកាសសម្ដែងពុទ្ធគុណរបស់ព្រះសម្មាសម្ពុទ្ធត្បិតញាតិញោមពុទ្ធបរិស័ទដែលយើងយកពុទ្ធចិត្តទីពឹងយើងទៅថ្វាយអង្គមព្រះអង្គគឺត្រូវតែរលឹកឲ្យឃើញគុណព្រះអង្គតែម្ដងហើយដើម្បីឲ្យរលឹកឃើញគុណព្រះអង្គតតែញាតិញោមសិក្សាទៅលើគុណរបស់ព្រះសម្មាសម្ពុទ្ធហើយនេះថ្មភាពលើគុណព្រះសម្មាសម្ពុទ្ធមួយចំណុចបន្តពីថ្ងៃមុនដែលព្រះអង្គព្រះនាមថាសុគតោគុណព្រះអង្គដែលបានព្រះនាមថាសុគតោនេះមិនមែនព្រះមេត្តាព្រះបិតាថ្វាយទេជាគុណដែលសម្រាប់ចេញអំពីការធ្វើទង្វើរបស់ព្រះសម្មាសម្ពុទ្ធផ្ទាល់តែម្ដងបងហើយគុណសុគតោនេះថ្មភាពចូលរួមបន្តពីថ្ងៃមុនថ្ងៃមុនញាតិញោមស្ដាប់ថាព្រះអង្គព្រះនាមថាសុគតោព្រោះព្រះអង្គយាងចេញចាកកិលេសហើយព្រះអង្គមិនបកទៅរកកិលេសវិញទេហើយសុគតោនៅក្នុងទីនេះប្រែថាព្រះអង្គយាងទៅដោយល្អដូចមុនអញ្ចឹងតែយាងទៅដោយល្អនៅក្នុងន័យនេះជាការសម្ដែងយាងធ្វើដំណើរទៅក្នុងទីណាក៏ព្រះអង្គធ្វើប្រយោជន៍ធ្វើសេចក្តីសុខឲ្យកើតឡើងដល់សត្វលោកជាងដែរបើសិនបើយើងសម្លឹងមើលទៅអតីតកម្មអតីតជាតិរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងការដែលព្រះអង្គជាព្រះបរមពោធិសត្វនៅឡើយព្រះអង្គអាចរួចផុតចាកទុក្ខដោយខ្លួនឯងបានដោយមិនចាំបាច់ហត់មិនចាំបាច់នឿយមិនចាំបាច់ខ្វល់ត្រូវបំពេញបារមីអីទេរួចផុតចាកទុក្ខខ្លួនឯងបានព្រោះតែដើម្បីប្រយោជន៍ដល់សត្វលោកទាំងអស់ដើម្បីប្រយោជន៍ដល់ពួកយើងព្រះអង្គត្រូវធ្វើដំណើរបន្តទៅមុខទៀតធ្វើដំណើរនឹងគឺអីធ្វើដំណើរបំពេញបារមីដែលយើងហៅបារមី30បារមី10ហ្នឹងណាព្រះអង្គត្រូវធ្វើនៅទានបារមីត្រូវបំពេញនៅសីលាបារមីនេក្ខមបារមីបញ្ញាបារមីវិរិយបារមីទៅបន្តមកទៀតទៅខន្តីបារមីសច្ចៈបារមីអតិថានបារមីមេត្តាបារមីឧបេខាបារមីបារមីទាំង10ហ្នឹងព្រះអង្គត្រូវតែបំពេញអស់4អសង្ខៃ100000មហាកប្បបំពេញអស់យូរមែនតែនត្រូវរងទុកត្រូវរងសេចក្តីលំបាកដ៏ច្រើនតែព្រះអង្គនៅតែធ្វើដំណើរបន្តទៅមុខទៀតដើម្បីត្រាស់ដឹងជាពុទ្ធសួរថាដើម្បីប្រយោជន៍តែណាគឺដើម្បីប្រយោជន៍ដល់យើងទាំងអស់គ្នាហ្នឹងឯងដើម្បីបានស្ដាប់នៅធម៌ពាក្យទូមានព្រានប្រដៅរបស់ព្រះអង្គហ្នឹងអញ្ចឹងឃើញថាការធ្វើដំណើររបស់ព្រះអង្គហ្នឹងគឺធ្វើដំណើរល្អខ្លាំងមែនទែនអេព្រះអង្គធ្វើដំណើរតាំងពីការបំពេញបារមីរហូតបានត្រាស់ដឹងជាប្រពុតនៅពេលដែលព្រះអង្គបានត្រាស់ដឹងជាប្រពុតនេះព្រះអង្គនៅតែធ្វើដំណើរដល់ល្អបន្តទៅមុខទៀត
ធ្វើដំណើរសំដែងធម៌ប្រសាទលោកយើងនឹងឯងបងញាតិញោមស្ដាប់ធម៌ច្រើនទៅនឹងឃើញថាព្រះសម្មាសម្ពុទ្ធព្រះអង្គទៅទីណាក៏ព្រះអង្គធ្វើប្រយោជន៍ដល់អ្នកនៅស្រុកនឹងអ្នកនៅក្នុងនគរនឹងដែរធ្វើដំណើរទៅជួបអ្នកណាធ្វើប្រយោជន៍ដល់អ្នកនឹងដោយព្រះអង្គត្រាស់ដឹងធម៌តបងបានទទួលការអរតនីប្រកាសសម្ដែងធម៌ពីសហម្បតីព្រមហើយព្រះអង្គក៏ធ្វើដំណើរទៅរកបញ្ចវគិ្គយ៍ភិក្ខុសម្ដែងនៅធម្មចក្រកัปវត្តនសូត្រធ្វើឲ្យអញ្ញាកោដញ្ញៈបានស្ដាប់ប្រសូតនឹងដំបងគេបងអស់នឹងឯងបានសម្រេចសោតាបត្តមគ្គនឹងធ្វើដំណើរទៅរកបញ្ចវគិ្គយ៍ធ្វើអញ្ញាកោដញ្ញៈត្រាស់ដឹងធម៌ព្រះអង្គនៅក្នុងទីនឹងបន្តទៅទៀតសម្ដែងអនត្តលក្ខណៈសោតបញ្ចវគិ្គយ៍ភិក្ខុទាំង5រូបនឹងត្រាស់ដឹងធម៌គ្រប់គ្នាហើយក្នុងខណៈដែលព្រះអង្គធ្វើដំណើរទៅជួបបញ្ចវគិ្គយ៍ភិក្ខុហ្នឹងក៏បានប្រោសនៅឧបការជីវៈសន្តានាគ្នាបែបសាមញ្ញធម្មតាទេមិនមែនជាការសម្ដែងធម៌ផ្លូវការទេតែជាការដាំជាការបណ្ដុះឧបនិស្ស័យដល់ឧបការជីវៈហ្នឹងឲ្យមកជួបព្រះអង្គលើកក្រោយនឹងបានបួសត្រាស់ដឹងជាព្រះអរហន្តចិត្តញោមឃើញទេប៉ោះឃើញថាការយាងការធ្វើដំណើររបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាការធ្វើដំណើរដ៏ល្អធ្វើដំណើរប្រយោជន៍ដល់ពួកយើងទាំងអស់គ្នាធ្វើដំណើរប្រយោជន៍ដល់សពសត្វទាំងអស់អញ្ចឹងបានយើងតែងតែពោលសរសើរថាព្រះអង្គព្រះនាមថាសុគតោព្រះអង្គព្រះនាមថាសុគតោហ្នឹងនៅពេលដែលអានឮពាក្យថាសុគតោហ្នឹងញាតិញោមត្រូវសម្លឹងគុណរបស់ព្រះអង្គតែថាការធ្វើដំណើរការប្រព្រឹត្តទៅរបស់ព្រះអង្គហ្នឹងគឺធ្វើដំណើរដល់ល្អធ្វើដំណើរដើម្បីប្រយោជន៍ដល់សពសត្វធ្វើដំណើរដើម្បីសេចក្តីសុខដល់សពសត្វមកលោកជាតួយ៉ាងដតៃទៀតនៅក្នុងបរិយាយពធដតៃទៀតដូចជាព្រះអង្គឃើញមត្ថគុណលីគាត់អត់ដែលធ្វើអំពើល្អទេដោយសារឪពុកជាមិច្ឆាទិដ្ឋិព្រះអង្គធ្វើដំណើរទៅកាត់មុខផ្ទះគាត់នឹងដើម្បីដាស់តឿនសតិស្មារតីគ្រាន់តែឃើញព្រះសម្មាសម្ពុទ្ធភ្លាមមត្ថគុណលីភញាក់ខ្លួនបាត់ទៅហើយបងព្រះអង្គអត់បានចូលទៅសម្ដែងធម៌ទេតែព្រះអង្គដឹងថាត្រឹមតែធ្វើដំណើរកាត់មុខផ្ទះគាត់គាត់ឃើញព្រះសម្មាសម្ពុទ្ធធ្វើចិត្តឲ្យជ្រះថ្លាទៅក្នុងគុណរបស់ព្រះអង្គហើយគាត់នឹងបានទៅកើតឋានសួគ៌អញ្ចឹងព្រះអង្គក៏ធ្វើដំណើរបន្តទៅមុខទៀតនឹងឯងដែលយើងទៅសាថាការធ្វើដំណើររបស់ព្រះសម្មាសម្ពុទ្ធនឹងគឺជាដំណើរដ៏ល្អព្រះអង្គទៅធ្វើដំណើរទៅកាន់ទីដតៃទៀតទៅជួបកសិភិរទ្វេជ្ជព្រៀមទៅជួបពួកនិក្រុនអញ្ញេអន្តេរដ្ឋីដតៃក៏ព្រះអង្គជួយជាប្រយោជន៍បានច្រើនដែរបងធ្វើឲ្យអ្នកបុគ្គក្រៅសាសនាហ្នឹងក៏ស្គាល់ធម៌ស្គាល់វិន័យបានផងដែរអញ្ចឹងការធ្វើដំណើររបស់ព្រះសម្មាសម្ពុទ្ធគឺជាការធ្វើដំណើរដល់ល្អធ្វើដំណើរដល់ល្អរបៀបម៉េចធ្វើជាប្រយោជន៍ធ្វើតែសេចក្តីសុខឲ្យកើតដល់សត្វលោកយើងហ្នឹងហ្នឹងហើយអញ្ចឹងសេចក្តីហ្នឹងមានប្រមាណប៉ុណ្ណឹងទេគ្រាន់តែចង់បញ្ជាក់ញាតិញោមថាញាតិញោមជាអ្នកកាន់ព្រះពុទ្ធសាសនាយើងយកព្រះសម្មាសម្ពុទ្ធជាទីពឹងជាទីរលឹកនៅពេលដែលឃើញព្រះពុទ្ធរូបឃើញព្រះពុទ្ធបដិមាឃើញបច្ចេកដីព្រះពុទ្ធិព្រឹកញាតិញោមត្រូវលើកដៃសំពះលើកដៃថ្វាយបង្គំហើយសម្លឹងឲ្យឃើញគុណរបស់ព្រះសម្មាសម្ពុទ្ធប្រសិនបើញាតិញោមអត់បានសម្លឹងឃើញគុណទេការថ្វាយបង្គំរបស់យើងនឹងមិនដឹងថាថ្វាយបង្គំនឹកដល់អីទេយើងនេះអត់បានយកព្រះអង្គជាទីពឹង
ចេញអំពីចិត្តយើងទេតែនៅពេលដែលញាតិញោមសម្លឹងឃើញគុណរបស់ព្រះសម្មាសម្ពុទ្ធតាមអ្វីដែលជាគុណរបស់ព្រះអង្គពិតមែនញាតិញោមនឹងបានដល់នៅព្រះពុទ្ធជាទីពឹងជាទីរលឹកប្រកបច្បាស់មែនទែនបុគ្គលណាដែលដល់នៅព្រះពុទ្ធជាទីពឹងជាទីរលឹកហើយបុគ្គលហ្នឹងអត់ទៅកាត់អបាយភូមិទេណាបងញាតិញោមសម្លឹងឃើញគុណព្រះអង្គចឹងទៅចាស់បងសូមបានសេចក្តីសុខ